បាទសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំថតពេលដែលវាកំពុងក្រាបពងហើយពេលនេះគឺវាបានញាស់ហើយវាញាស់បានរយៈពេល4ថ្ងៃហើយបងប្អូនឃើញថាវាពូកែក្រាបពងដូចមេបារបស់វាដែរបងប្អូនហើយមេបាប្រភេទនេះបើសិនបើយើងបានមកធ្វើជាមេបាប្រចាំត្រង់គឺពិតជាល្អទាំងពូកែចិញ្ចឹមកូនទាំងពូកែការពារកូនមួយវិញទៀតក៏ចង់សុំទោសដល់បងប្អូនដែលបានឆាតមកសុំចែកពូជហើយចង់ប្រាប់បងប្អូននៅក្នុងវីដេអូនេះថាខ្ញុំពុំទាន់មានសម្រាប់ចែកពូជទេបងប្អូនគឺចិញ្ចឹមរាល់ថ្ងៃនេះគឺដើម្បីទុកពូជខ្លួនឯងសិននៅពេលដែលបានគ្រប់ចំនួនគូដែលចង់បានហើយគឺខ្ញុំនឹងធ្វើវីដេអូប្រាប់បងប្អូនអំពីការចែកពូជហើយវីដេអូបន្ទាប់ខ្ញុំនឹងថតមេបារបស់វាឲ្យបងប្អូនបានមើលដែលវាកំពុងក្រាបកូនដែរហើយកូនវគ្គមុននោះដែលមានអាយុ1ខែជាងគឺយើងបានប្របែកហើយពេលនេះវាកំពុងតែក្រាបកូនដែលញាស់បាន2ថ្ងៃហើយបងប្អូនអរគុណច្រើនសម្រាប់ទស្សនាវីដេអូនេះអរគុណ